ខ្ញុំចង់មើលរឿងឥឡូវហ្នឹងមករបៀបវាអត់ expect ថាវាវ៉ាវដល់ថ្នាក់ហ្នឹងហ៎បង រឿងលើសហ្នឹងទៀត ហ្នឹងហើយរឿងលើហ្នឹងទៀតព្រោះដោយសារតែអ្នកនរគ្នាអាចនឹងមានអារម្មណ៍គេថាចេះតិចបវរ trailer ល្អមើលអញ្ចឹងតិចរឿងឲ្យល្អមើលអត់ទេខ្ញុំចង់បញ្ជាក់អ្នកនរគ្នាថារឿងល្អមើលជាងនឹងឆ្ងាយតែសួស្តីអ្នកនរគ្នាសួស្តីអូនបាទសួស្តី ស្ដីបង បាទចឹងដឹងថាខ្ញុំហៅមកថ្ងៃហ្នឹងដោយសារអីហ៎ អត់ដឹងអត់ដឹង ចាឥឡូវឃើញកុំព្យូទ័រនៅមុខហ្នឹងអត់ ឃើញ យើង ឃើញហ៎ OK ចឹងមានអារម្មណ៍មិនដែរ មានអារម្មណ៍ឆ្ងល់ ឆ្ងល់មែន director ហៅមកទាំងមូលមានន័យថាមានអីសំខាន់ដែរទៅអត់ ហ្នឹងហើយ មានអីប្រា តែបែបផាន់តិច ហើយផៃទេឡាឥឡូវមកមានកុំព្យូទ័រនៅមុខនេះ OK ចឹងមកមានកុំព្យូទ័រក៏ជាមានអីមកមើលហើយចឹងវីដេអូ trailer យើងកាត់ហើយណា វ៉ាវ អូលឿនសាហាវ ចឹងថ្ងៃហ្នឹងគឺខ្ញុំនឹងនាំអ្នកនរគ្នាមកធ្វើ reaction ទៅលើ trailer របស់យើងចឹងនឹង impression របស់អ្នកនរគ្នាដល់ពេលអ្នកនរគ្នាឃើញ trailer ហើយតើអ្នកនរគ្នាមានអារម្មណ៍ម៉េចអាគេចង់មើលខ្លាំងមែនអត់ OK ចង់មើលខ្លាំងគឺមានន័យថាប្រកាសជារំពឹងអីគេខ្លះជាពី trailer ហ្នឹងឯងទៅអត់ ចា មករំពឹងគេខ្លះមើល អឺសម្រាប់ខ្ញុំខ្ញុំរំពឹងទៅលើការអ្វីដែលខ្ញុំធ្លាប់ធ្វើកន្លងមកជាមួយនឹង team ដែលរួមចំណែកជាមួយនឹង team ពីមុនមកទៅលើការថតរឿងណានិយាយរួមទៅតែ3ខែគឺខ្ញុំបានចូលរួមទាំងអស់ហ្មងមួយភ្លៀងហាបថ្ងៃហាបហប់អីទាំងអស់គឺមកគ្រប់យ៉ាងទាំងអស់ហើយមានលោករួមជាមួយនឹងសម្លេងរំខានបូករួមជាមួយនឹងការ concert ទីកន្លែងជាច្រើនវាគឺជាឧបសគ្គមួយ អឺសម្រាប់ខ្ញុំអត់ expect អីច្រើនទេដោយសារតែយើងដឹង process នៃការថតរឿងរបស់យើងគឺច្រើនពេលយូរហើយយើងឆ្លងកាត់មកការលំបាកមកក៏ច្រើនដូចគ្នាដែរហើយជាសង្ឃឹមថាអីដែលយើងខំតន់យើងលះបង់យើងចេញមកបានតែអីដែលយើងគិត អឺបើសម្រាប់ខ្ញុំខ្ញុំក៏រំពឹងខ្ពស់ដូចគ្នាបងដោយសារតែអាពេលយើងចេញថតហ្នឹងជួបឧបសគ្គច្រើនខ្លាំងចាអញ្ចឹងខ្ញុំក៏គិតថាឧបសគ្គកាន់តែមានឧបសគ្គយើងកាន់តែជំនះវាទៅហ្មង យ៉ាហ្នឹងហើយ ខ្ញុំគិតថាវាអាចនឹងល្អល្អខ្លាំងទៀត សម្រាប់ខ្ញុំខ្ញុំអត់រំពឹងអីច្រើនទេក្រៅពី quality video ហើយមួយទៀតគឺរូបភាពដែលដែលយើងគួររំពឹងទុកថាចេញនៅក្នុង trailer នឹងអត់ ខ្ញុំនិយាយពីរំពឹងរំពឹងខ្លាំងហ្មងបងព្រោះប្លង់យើងថតវ៉ាវហ្មងស្អាតស្អាតច្រើនហើយពេលចង់ដឹងថាពេល trailer មកវាប្លង់ពេល flow វាមិនអីមិនវាស្អាតយ៉ាងណាដូចដូចពេលដែលយើងពេលយើងទៅថតអនចឹងហ៎បង សាច់រឿង Yeah. ទៅយើងនឹងសាច់រឿងយើងលយមិនដែរ OK តួយើងក៏ស្អាតទៀត បើវិញរំពឹងថារឿងចេញមកនឹងថ្មីប្លែកមកដោយសារអីគឺមានអីដែលប្លែកច្រើនមែនតើអ្នកគ្នាដែលអ្នកគ្នានឹកស្មានដល់ហើយសំខាន់ខ្ញុំខ្លួនឯងក៏ surprise ដែរចង់ឃើញមែនតើសំខាន់គឺតួតួយើងគឺ best អ្នកគ្នាចាំមើល OK ហើយជិះកុំឲ្យខាត់ពេលយូរទៅមើលដល់អ្នកគ្នាណោះ OK ចា វ៉ាវមកចេញមកតំណែងបណ្ដោយ យើងក៏មិនដូចគ្នាថាហេតុអីមួយជាមួយនឹងពីមុនសោះ ដូច spot ពាណិជ្ជកម្មឡាន នេះជាយើងខ្ញុំទៀត ស្អាតទេ ស្អាតខ្លាំងមែនតើ គេមានរឿងច្បាស់ អូយមកទូឯង ដល់ស្អាត នឹងទូរីមែន មុខទូឯងបងគួរចង់ វ៉ាវ អូអ្នកនាំមក គាត់ឃើញគេនឹងភ្លាមយើងមិនអាចថាទៅចូលមកទីនេះមកមកយើងកុំយល់ដូចគ្នាយើងចូលចិត្តអារម្មណ៍នៅពេលដែលយើងជួយឯង អូយយើងយល់ហើយហាត់អីព្រោះយើងមិនស្វ័យបានដល់ អូយ ខ្ញុំច្បាស់ជាមានកុំនៅអញ្ញាទេ អូ My God អូយស្លាញ់ដល់កុកហ្នឹងបង ញាក់សាច់ចា យើងជឿថាវាជានិស័យ អូចេញមកស្ដាប់ចេញមកគេស្ដាប់ជាងគេហ្មង ថ្ងៃនេះស្របពេលដែលប្រជាពលរដ្ឋរបស់យើងកំពុងតែងាកមកគ្រប់គ្រងផលិតផលនៅក្នុងស្រុកអញ្ចឹងពួកឯងត្រូវតែធ្វើប្រជាជនឲ្យបានបាន តែលោកគ្រូវាទៅធំពេកសម្រាប់ពួកយើង អត់មានរឿងអីថាទៅអត់រួចទេប្រាប់ពីថាពេលរបស់ពួកឯងទៅអ្វីដែលសំខាន់គឺត្រូវតែ អញទៅមកមានសោះតែស្បៃម្នាក់ សេវាទូរស័ព្ទគ្មានបានមួយថ្ងៃគឺគឺនេះមែនស្ដាយដូចស្គាល់ផ្លូវម្ដងនេះផ្លូវគេទៅតាម អូយកន្លែងនេះស្អាតស្អាតខ្លាំង ប្លង់ស្អាតទាំងអស់ស្អាតទាំងអស់ហ្នឹងគាត់ប៉ុណ្្នឹងជំមុំរឿងទៀតហើយ ជួបគ្នាម្ដង ប៉ុន្មានថ្ងៃ តែគេសម្ដែងមុននេះគឺច្បាស់ហើយដល់ពួកយើងនេះធ្វើអី យើងមានសមត្ថភាពអីទៅជួងអែនទៅអ្នកផ្សេង ហើយអញ្ចឹងខ្ញុំសូមណែនាំខ្លួនទៅណាខ្ញុំឈ្មោះកនមិនដឹងទួយអត់ស្អាត តែមើលដល់ហើយមើលដល់ហើយ អាអត់ទៅដល់ហាក់មួយ ជួយបើគេណា អូយ សូមមកដើម្បីយើងរៀបចំយុទ្ធសាស្ត្រសរសៃ ត្រឹមត្រូវ ដល់ផ្លូវដល់រឿងហ្នឹងគឺជាជនយើងអត់ដឹងថាគាត់ដែលលើទៅលើទីផ្សាររដល់នឹងមានសារធាតុសារទុកច្រើនណា លយដល់អូលើស្មារតីខ្លាំងសុខភាពច្រើនបើតែយើងសរសៃជិះទៅបានល្អវានឹងជួយកាត់បន្ថយជំងឺទៅពេលអនាគត មិនថាមានបញ្ហាថ្មីតែរសជាតិនិងលំដាប់ខុសគ្នាដែរ តែបច្ចុប្បន្នតម្លៃសឹងទៅថោក1គីឡូស្មើនឹងទេត្រង់ ហា អូ1គីឡូស្អាតណាស់ ហើយចូលឲ្យជួយថាយើងលក់លក់ខ្មែរ គេមើលឯងបែរសែនយើង ឯងសម្រាប់យើងធ្វើ ណា ណែហើយបើរីសតចោលចុះមកហ៎ យើងក៏តែគ្នាថា យើងអូយសំយទូស្រីមែន ស្លាញ់ខ្លាំងហើយនេះមែនដែរ អូយ ខ្ជូតមែន អូគេទៅអៀន ចាំមកគេនោះតាក់កន្លែងមិញគេនិយាយអី សោយលោ យើងត្រូវបែបគ្នាបែបនេះយើងស្គាល់ខ្លាំងស្អាតច្រើនឲ្យតែចង់ស្គាល់យើងនឹងទៅ យើងតែចង់ស្គាល់ពិភពលោករបស់នេះគ្នាហើយមានយើងច្រើនទៅស្វែងយល់ យើងក៏ចិត្តចិត្តអារម្មណ៍នៅពេលនេះចិត្តចិត្តឯងគ្នា ធ្វើទៅមកណាចាំអី ចុះបើយើងដឹងហើយ ខំមកបែឯងឯងទៅតឡាជួយយើងចង់ យើងចេញតាមតាមពីដើមតែពីណាថាស្អីយើង មិនដឹងណា ពីណាទីកាប់របស់យើង ស្គាល់មែនតើមក ឯងบอกស្គាល់យើងខ្ញុំខ្វះដល់ ជិះដល់នេះតាពីណា យើងគ្នាដល់យើងមកឯងតែម៉េចហ្នឹង អូវាស្អាតកាយើងអីមកចាស់ ស្អាតមិនភ័ក្រយើងស្អីគេ អូយមកយកកំសត់ណាស់ ទេតម៉ែសមម៉ែដែរ អូវាយំចាញ់ទៀត មិនឡើងកវីក្បាលទេ គេយំ បាទបាទស្បែកដែរ យ៉ា អូយមកគេអនេះនេះលោជាងគេអ្នកណានេះ យើងអ្នកធ្វើអ្នកស្រែសក់ឈ្នះ អីយ៉ាងអូយម៉ាក់អត់ Oh my god មើលមើល មើល trailer ហើយចង់មើលរឿង យីមែ ចេញណាបងខ្ញុំចង់មើលរឿងឥឡូវហ្នឹងហ្មង អឺតឥឡូវចង់និយាយតែចឹងខ្ញុំរឿងហ្នឹងតែខ្ញុំសុំសួរពីអារម្មណ៍មួយណាពេលមើល trailer ហ្នឹងហើយមានអារម្មណ៍មិនដែរ អស់ខ្ញុំ តែឥឡូវមើលមើលហើយមានអារម្មណ៍មិនដែរ វា surprise ហ្មង surprise មែនតើ ដោយសារតែយើងអត់ expect ថាវាល្អដល់ថ្នាក់ហ្នឹងហ្មង អូគឺតែលៀបវិញ អឺបើខ្ញុំហ្មងនិយាយទៅវាដូចថាបាក់និយាយដោយសារតែយើងមើលទៅវាវាតាក់ផ្នែកទៅរហូតតាក់អារម្មណ៍យើងទៅរហូតហ្មងហើយមានអារម្មណ៍ដូចមើលរឿងស្រុកគេ អូមើលរឿងស្រុកគេទៀតរឿងស្រុក គេសំដែងតែមានអារម្មណ៍ដូចមើលរឿងស្រុកគេ អូហើយមានអារម្មណ៍មិនដែរពេលដែលឃើញថាសមិទ្ធផលចេញមកចឹងហើយខ្លួនឯងលំបាកឆ្លងកាត់លំបាកច្រើនអីចឹង ដល់ពេលយើងគិតទៅដល់ពេលហ្នឹងទៅដូចលេងមានអារម្មណ៍អី លេងមានអារម្មណ៍ ហ្នឹងលេងមានអារម្មណ៍ តែពេលហ្នឹងមានអារម្មណ៍ថាគិតថាចង់បោះបង់អី អត់ទេ អត់ទេចុះរដាវិញ ខ្ញុំអត់ដែរបងដោយសារតែយើងសន្យាគ្នាតាំងដើមទីមកបងដោយសារទោះលំបាកមិនក៏បោះបង់ដែរហើយមិនគឺ surprise មែនតើបង ចែកបងខ្ញុំឆ្ងល់ត្រង់មួយត្រង់ថាចែកពេលដែល សម្រាប់នៅក្នុងសាច់រឿងហ្នឹងណាតើមូលហេតុអីបានឲ្យបងឯងជ្រើសរើសយក3ខេត្តហ្នឹងធ្វើតែបើតែខ្ញុំជាកូនក្រុមនៅក្នុងហ្នឹងមែនតែខ្ញុំអត់បានដឹងរឿងហ្នឹងសោះ និយាយទៅ reason ដែលយើងជ្រើសរើស3ខេត្តហ្នឹងគឺដោយសារតែយើងចង់លើកកម្ពស់គោលដៅទេសចរថ្មីទៅលើខេត្តផ្សេងៗទៀតដែលវាមិនមែនជាខេត្តដែលល្បីស្រាប់យូរទៅពេលដែលយើងនឹកឃើញតែតំបន់ទេសចរហ្នឹងយើងនឹកឃើញតែតំបន់ដែលនៅកពតនៅកែបឬក៏នៅសៀមរាបអីចឹងទៅគេដែលនឹកឃើញដល់ខេត្តទាំង3ហ្នឹងមានដូចជាប្រភេទកំពង់ស្ពឺព្រៃវែងជាមួយនឹងមណ្ឌលគិរីត្រូវឲ្យពីមុនមណ្ឌលគិរីគាត់រៀងល្បីដែរប៉ុន្តែឥឡូវហ្នឹងគឺអត់សូវឯងធ្លាក់ជាងទេសចរអញ្ចឹងយើងចង់លើកកម្ពស់ត្រឡប់មកវិញឲ្យគាត់មើលឃើញទៅលើគោលដៅទេសចរថ្មីថាវាមិនមែនមានតែនៅសៀមរាបឬក៏នៅកពតទេវាមានខេត្តផ្សេងៗទៀតដែលស្អាតដូចគ្នាដូចតាមរយៈរឿងហ្នឹងអញ្ចឹងយើងឃើញអត់ថាស្អាតគ្រប់កន្លែងទៅអត់ ចា ហ្នឹងហើយហ្នឹងហើយអញ្ចឹងបន្ទាប់ពីមើល trailer ហ្នឹងហើយមានអារម្មណ៍មិនដែរ សម្រាប់ខ្ញុំមកគឺខ្ញុំវ៉ាវមែនតើហ្មងអត់នឹកស្មានថាអញ្ចឹងទៅលើការចាប់ផ្លោងដែលខ្ញុំនៅកន្លែងចាក់ស្ដែងហ្មងណាខ្ញុំមិននឹកស្មានថាបានសមិទ្ធផលដល់ដំណាក់កាលហ្នឹងហ្មងឯង របៀបវាអត់ expect ថាវាវ៉ាវដល់ថ្នាក់ហ្នឹងហ្មងយើងពេលយើងទៅថតយើងមិនយើងភ្លៀងក៏យើងប្រឆាំងបានខ្យល់សលេងរំខានសលេងអីមានអារម្មណ៍ថាពួកយើងរបៀបនេះពួកយើងមិនបង ហ្នឹងហើយចង់ឲ្យចេះអ្នកនរគ្នានិយាយទៅ team ទាំងមូលគឺពួកគាត់ពិតជាខិតខំប្រឹងប្រែងទាំងអស់គ្នានិយាយទៅគឺអត់មានពីណាគេដែលថាអត់ហត់ទេគឺហត់ទាំងអស់គ្នាយកបដៅហ្មងអ្នកនរគ្នាគឺរត់រត់ខ្លាំងមែនតើហើយខ្ញុំសូមសរសើរពួកគាត់ទីខ្ញុំសូមបាត់ឃ្លីសរសើរពួកគាត់ទៀតចង់និយាយថាចេះអឺថាយើងជាអ្នកដឹកនាំយើងត្រូវតែខ្លាំងឯងតែអីដែលជាចំណុចសំខាន់អ្នកនរគ្នានឹងអីមិនអត់ពួកគាត់រត់តាមយើងតន់ណាមានន័យថាចេះយើងបាត់ទៅនេះគាត់បាត់ទៅនឹងយើងបាត់ទៅនេះគាត់បាត់ទៅនឹងវាថាពេលតែទៅដល់ហ្នឹងគឺវាត្រូវការឲ្យយើងមានអាភាពគេហៅថា reflexible ហ្នឹងគឺខ្លាំងមែនតើនៅប្រហែលទៅព្រោះដោយសារតែវាមានឧបសគ្គច្រើនអញ្ចឹងដល់ពេលដែលទៅដល់យើង reflect យើងជាអ្នកដឹកនាំយើង reflect យើងបាត់អារម្មណ៍បាត់ផ្លូវកាយផ្លូវចិត្តរបស់យើងទៅអូខេប៉ុន្តែគាត់ជាអ្នកដែលដើរតាមយើងណាខ្ញុំចង់បញ្ជាក់ថាចេះបើសិនជាពួកគាត់អត់ខ្លាំងក៏គាត់អាចធ្វើតាមខ្ញុំបានដែរអានេះគឺជាអីដែលខ្ញុំចង់និយាយ សម្រាប់រឿងហ្នឹងអីដែលខ្ញុំនិយាយមុនហ្នឹងខ្ញុំ expect ថាវាល្អដល់ថ្នាក់ហ្នឹងតែគាត់ trailer ចេញមកគឺខ្ញុំចង់មើលរឿងហ្នឹងហ្មងចង់ស៊ូបងចាក់ថ្ងៃណាចង់មើលរឿងឲ្យឆាប់ឆាប់ ចង់ចាក់ថ្ងៃណាតស៊ូ call Crimson កាត់វីដេអូឲ្យថ្ងៃណា អារម្មណ៍ខ្ញុំបងរំភើបហ្មងឃើញ trailer ហើយរំភើបហើយសម័យដល់អនាគតខ្លួនឯងហ្មង ធ្វើម៉េចទៅ វាលើសពីការរំពឹងទុករបស់យើងខ្លាំងជាងអាដំបូងខ្ញុំរំពឹងដែរប៉ុន្តែនេះវាលើសហ្មងបងហើយខ្ញុំមិនដែលឃើញប្លង់អត់ដែលឃើញអីបែបហ្នឹងនៅក្នុងរឿងខ្មែររបស់យើងអត់ដែលឃើញទេដូចកំពុងមើលរឿងបរទេស សុំសុំបន្ថែម ហើយមកខ្ញុំអញ្ចឹងណាក្នុងរឿងនេះឡើងស្អាត អូហើយឯងចង់និយាយអារឿងហ្នឹងឯង expect អត់ដល់ថ្នាក់ហ្នឹងណាវាការលះបង់របស់យើងហ្នឹងនៅវែងធំធំខ្លាំងណាស់ ជួបអីខ្លះ លះបង់កន្លែងប្លង់គប់ផុក ប្លង់គប់ផុកមែនផុកក៏ស៊ីភ្លៀងថ្ងៃជួបជួបអស់ហើយ ជួបបើនិយាយពីសបល់វិញងឹតឆឹងថតរឿងហ្នឹងងឹតឆឹងហ្មង ជួបបញ្ហាច្រើនខ្លាំងមែនតើអ្នកនរខ្ញុំតាំងពីថ្ងៃចេញថតទៅរហូតដល់ថ្ងៃបញ្ចប់រឿងហ្នឹងគឺជួបបញ្ហារាល់ថ្ងៃអត់មានថ្ងៃណាដែលថាយើងអត់ជួបបញ្ហាគឺថាឲ្យថាបើកភ្នែកមកគឺជួបបញ្ហាខ្លាំងមែនតើហ្មងព្រោះថ្នាក់ខ្ញុំខ្ញុំនិយាយមែនតើណាដូចខ្ញុំបញ្ជាក់អញ្ចឹងថាចេះវាជួបបញ្ហាច្រើនហើយអីដែលសំខាន់ហ្មងតាក់ទងជាមួយនឹងសុខភាពរបស់ធីមគឺឈឺប្រដាក់គ្នាហ្មងអ្នកនរគ្នាអូខ្ញុំនិយាយមែនតើហើយខំងើបទៅធ្វើការទាំងឈឺព្រោះដោយសារតែខ្លួនឯងឈឺមួយតែបើសិនជាឈឺយើងនៅដេកកតេលធីមផ្សេងទៀតក៏គាត់ត្រូវផ្អាកការងារអញ្ចឹងសុខចិត្តទៅធ្វើការទាំងឈឺឥឡូវខ្ញុំចង់សួរវិញថាតើពេលកំឡុងពេលថតហ្នឹងណាឥឡូវយើងធៀបយើងឃើញ trailer ថាវាល្អប៉ុណ្ណឹងអញ្ចឹងខ្ញុំចង់ដឹងថាពេលកំឡុងពេលថតហ្នឹងណាអីគេដែលជាផ្នែកដែលពិបាកបំផុតសម្រាប់លៀង អាកាសធាតុ អាកាសធាតុមែនអត់ហេតុអីមិនគិតថាវាពិបាក ត្រូវភ្លៀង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 ហើយមិនថាក្តៅក្តៅឡើងចង់ឆេះផ្លោចសាច់អស់ហើយមានទូវិញ ខ្យល់ ខ្យល់ខ្យល់ផងនិយាយទៅគឺមកភ្លាមភ្លាមអត់ប្រាប់យើងទេអញ្ចឹងទៅវាពិបាកប៉ុន្តែយើងប្រឈមមកនឹងបញ្ហាអញ្ចឹងទៅយើងនៅដោះស្រាយបាន ចុះអីគេសម្រាប់ដែលពិបាកខ្លាំងបំផុតសម្រាប់រដាវិញ មកខ្ញុំនេះស្ទៀងទលានដែរបងដោយសារអាកាសធាតុហើយក្តៅពេលខ្លះទៅភ្លៀងភ្លៀងហ្មងតែមួយទៀតសលេងរំខាន សំឡេងរំខានទៅដល់កន្លែងណាក៏មានគេធ្វើផ្ទះទៅដល់កន្លែងណាក៏មានគេចាក់បាសការ៉ាអូខេដូចគាត់និយាយយ៉ាងថាទៅសុំគេដើម្បីឲ្យបិទទៅអ្នកខ្លះក៏គាត់បិទអ្នកខ្លះក៏គាត់បិទទៅយើងត្រូវលើកថ្ងៃលើកអីចឹងណាពេលខ្លះមេឃភ្លៀងហ្នឹងគឺយើងត្រូវស៊ូនៅនឹងត្រង់តែចាប់ភ្លៀងយើងចេញថតទៀតយើងអត់បានបោះបង់និយាយរួមទៅគឺថាក្បាលរឹងសាហាវ ហើយមានបញ្ហា technical issue អីក៏ច្រើននៅក្នុងនឹងខ្លះមែនតើនិយាយទៅពីដើមរឿងរហូតដល់បញ្ចប់រឿងគឺមានរហូតប៉ុន្តែទោះយ៉ាងណាក៏ដោយគឺយើងព្យាយាមបញ្ចប់វាឲ្យបានសម្រាប់អ្នកទាំងអស់គ្នាមែនតើហ្មងចឹងកុំភ្លេចអ្នកទាំងអស់គ្នាគាំទ្រឲ្យច្រើន យើងអត់រំពឹងខ្ពស់ពេកបងប៉ុន្តែសម្រាប់ខ្ញុំខ្ញុំគិតថាអ្នកនរគ្នា តែខ្ញុំរំពឹង យោ okay okay តតត តត okay សម្រាប់ខ្ញុំគឺវាថាអ្នកនរគ្នាគឺមកមើលមកគឺអត់ខាតពេលវេលាទេអ្នកនរគ្នាជឿខ្ញុំអគឺ the best មក the best in the world. អូស៊ីស៊ីមានតែ ដូចបានឆៃនិយាយចឹងអ្វីដែរនេះគឺអត់ខាតពេលវេលាអត់ខាតពេលវេលាអ្នកទាំងអស់គ្នាក៏អត់ខាតពេលវេលាដែលពួកខ្ញុំខំបង្កើតរឿងនឹងមកសម្រាប់រឿង BL ស្រុកខ្មែរយើង ហ្នឹងហើយ រឿងនេះជារឿងរបស់យើងលើកដំបូងហើយ ហ្នឹងហើយ អញ្ចឹងទៅ លើកដំបូង ខ្ញុំជឿថាអត់ខកបំណង trailer មិនរឿងលើសហ្នឹងទៀត ហ្នឹងហើយរឿងលើសហ្នឹងទៀតព្រោះដោយសារតែអ្នកនរគ្នាអាចនឹងមានអារម្មណ៍គេថាចេះតិចវវ trailer ល្អមើលអញ្ចឹងតិចរឿងឲ្យល្អមើលអត់ទេខ្ញុំចង់បញ្ជាក់អ្នកនរគ្នាថារឿងគឺល្អមើលជាងឆ្ងាយតែដូចគាត់មើល trailer វិញវាដូចជាយើងចាប់ប្លង់តែបន្តិចបន្តិចបន្តិចតែមិនដែរមែនទេវាថាតែវាអត់ទាន់មានអត្ថន័យអីគេអញ្ចឹងនៅក្នុងរឿងហ្នឹងគឺវាមានអត្ថន័យច្រើនខ្លាំងមែនតើបណ្ដោយ និយាយមួយម៉ាត់វាអត់ទាន់ស៊ីជម្រៅ ហ្នឹងហើយអត់ទាន់ស៊ីជម្រៅទេតែនៅក្នុងសាច់រឿងគឺយើងស៊ីជម្រៅខ្លាំងហើយមានប្លង់ស្អាតស្អាតច្រើនណាស់ដែលខ្ញុំអត់បានបញ្ដាក់ចូលទៅក្នុង trailer ពីព្រោះអ្នកនរនេះគិតមើល trailer ទៅ9នាទីចឹងយើងអាចដាក់ប្លង់ស្អាតស្អាតដែលយើងបានថតមកដាក់ចូលទៅក្នុងហ្នឹងឯងសូម្បីតែអត្ថន័យក៏អត់នេះដែរប៉ុន្តែយើងចាប់តិចតិចមកអ្នកនរគ្នា vibe ប៉ុណ្្នឹងហើយមែនទេចុះតំណតែពេលដែលយើងមើលរឿង full ទៀតអូខ្ញុំនិយាយមែនតើខ្ញុំក៏ excited ដែរ ចង់មើលខ្លាំង ហើយនេះនិយាយ បង តែអ្នកនរគ្នាមានចាប់អារម្មណ៍មួយទៀតដល់ចាប់អារម្មណ៍មួយទៀតដែលនៅក្នុងមួយទៀតដែលមិនមែនធម្មតាការសម្ដែងតួស្អាតឬក៏ប្លង់រឿងឬក៏អត្ថន័យរឿងឯងតាក់ទងជាមួយបទចម្រៀង អូ ហ្នឹងហើយ រកខ្លាំងហើយ ហ្នឹងហើយហ្នឹងហើយ ភ្លេចចាប់អារម្មណ៍ថាបទចម្រៀងមិនហ្នឹងពេលយើងស្ដាប់ហើយវាចូលអារម្មណ៍មួយរឿងហ៎អត់ដឹងថាបទហ្នឹងអត់ដែលឮទេ ហ្នឹងហើយ original song original song ទៀត ហ្នឹងហើយ original song ក្នុងនេះយើងដាក់ original song ត្រឹមតែ2តែពិតទៅគឺយើងមានរហូតដល់3ទៅ4បទហើយអ្នកនរហ្នឹងហើយហើយគឺសិតតែព្រោះទាំងអស់ represent តាម scene មួយមួយអញ្ចឹងណាអញ្ចឹងសង្ឃឹមថាអ្នកនរគ្នានឹងគ្រប់គ្រងឲ្យបានច្រើនពីព្រោះរឿងនេះគឺយើងពិតជាដាក់ចិត្តដាក់កាយកុំឲ្យអ្នកនរគ្នាមើលមកក្នុងវីដេអូនេះកុំឲ្យ complain ថាបងប្លង់អត់សូវស្អាតបងតួសម្ដែងអត់សូវសមបងតួស្លៀកពាក់អត់សូវសមបងប្លង់ទីកន្លែងថតអត់សូវល្អបងសលេងចេះបទចម្រៀងអត់សូវល្អអត់ទេគឺពួកយើងព្យាយាម fix ទាំងអស់និយាយទៅក្នុងមួយវីដេអូហ្នឹងទាំងរឿងទាំងមូលដូចគ្នាអ្នកនរគ្នាមើលឃើញថា trailer វាល្អប៉ុណ្ណាគឺសាច់រឿងដូចខ្ញុំបញ្ជាក់ចឹងគឺយើងពិតជាលម្អិតហើយពួកយើងពិតជាម៉ត់ចត់ទៅលើការផលិតជាមួយនឹងការកាត់តហើយនឹងការសម្ដែងពិតមែននិយាយទៅគឺពួកយើងធ្វើវាអត់ឲ្យគ្រាន់តែឲ្យតែផុតពីដៃយើងចង់ឲ្យអ្នកនរគ្នាឃើញទស្សនៈដៃដំបូងពួកយើងប៉ុណ្្នឹងអញ្ចឹងបើសិនជាអ្នកនរគ្នាមានការគ្រប់គ្រងច្រើនយើងនឹងផលិតរឿងក្រោយៗទៀតដែលល្អហើយឲ្យគុណភាពកាន់តែល្អលើសនឹងទៀតទៅកាន់ទស្សនិកជនហ្មងហ្នឹងហើយ ឥឡូវរឿងនេះពួកខ្ញុំថតចប់ហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយថតថតរឿងរបស់ពួកខ្ញុំឲ្យពួកខ្ញុំមានកម្លាំងចិត្តថតរឿងក្រោយទៀតព្រោះនេះរឿង រឿងដំបូង រឿងដំបូងរបស់ពួកខ្ញុំ ហ្នឹងហើយអញ្ចឹងបើសិនជាករណីមានកម្លាំងនៃការគ្រប់គ្រងខ្លាំងរឿងក្រោយពួកយើងសន្យាថានឹងធ្វើរឿងដែលល្អជាងនឹងឲ្យអ្នកនរគ្នាទៀតនិយាយរួមទៅគឺយើងមានរឿងច្រើនខ្លាំងមែនទែនមាន project ច្រើនមែនទែនដែលយើងកុំនិយាយទៅគឺគោលដៅរបស់យើងចក្ខុវិស័យរបស់យើងមកគឺយើងធ្វើយ៉ាងណាក៏ដោយផ្សព្វផ្សាយអ្វីដែលប្រទេសយើងមានទៅកាន់ international ធ្វើមិនឲ្យគេស្គាល់ថាតើអីគឺជាយើងយកបណ្ដោយហ្មងហ្នឹងឯងយើងកំពុងតែ build ដំណបដើម្បីទៅដល់ថាធ្វើមិនដើម្បីឲ្យអាទាំងអស់នេះវាទៅដល់ទីផ្សារអន្តរជាតិអញ្ចឹងបើសិនជាករណីរឿងនេះអ្នកខ្ញុំស្រាប់ពេលថា BL fan គឺ around the world ហ្មងអញ្ចឹងពេលដែលគាត់មើលរឿងហ្នឹងក៏ដូចជាចំណែកតូចមួយដែលជួយផ្សព្វផ្សាយពីប្រទេសយើងទៅកាន់ស្រុកក្រៅដូចគ្នាព្រោះពួកគាត់ចូលចិត្តមើលរឿង BL អញ្ចឹងបើសិនជាគាត់មើល at least ហ្មងណាក៏គាត់បានស្គាល់ថាអូនេះគឺជាប្រទេសកម្ពុជារបស់យើងត្រូវទេហ្នឹងហើយហ្នឹងហើយនេះគឺជាអីដែលយើងពិតជាចង់បានមែនតើប៉ុន្តែមុននឹងយើងទៅដល់ international បានយើងត្រូវការការគ្រប់គ្រងជាពីអ្នកនៅក្នុងស្រុកគឺយើងខំខិតខំប្រឹងប្រែងអស់ហើយអញ្ចឹងអ្វីដែលនៅសល់គឺមានតែអ្នកទាំងអស់គ្នាអញ្ចឹងសង្គមតែអ្នកទាំងអស់គ្នាមិនគ្រាន់តែមើលហើយគ្រាន់តែមើលឲ្យជួយផ្សព្វផ្សាយបន្តទៀតដើម្បីឲ្យមានការគ្រប់គ្រងកាន់តែច្រើនពួកយើងមានលទ្ធភាពក្នុងការទៅផលិតរឿងដែលល្អជាងនឹងជួយអ្នកទាំងអស់គ្នាបន្តទៀត ហើយជាពិសេសផលិតផលក្នុងស្រុកកុំភ្លេចណាហើយយើងកាន់តែគ្រប់គ្រងប្រជាជនរបស់យើងនៅតាំងពីមួយចំនួនទៅមួយចំនួនទៅ Gen Z new generation អីហ្នឹងគឺគាត់កាន់តែគ្រប់គ្រងខ្លាំងជាងហ្នឹងទៀតចឹងអ្នកទាំងអស់គ្នាសាកគិតមើលថាពេលដែលយើងគ្រប់គ្រងផលិតផលរបស់គេមិនមែនថាពួកខ្ញុំគឺដាច់ខាតឬក៏ពួកខ្ញុំនិយាយជាមកគឺថាបិទសិនអ្នកទាំងអស់គ្នាកុំឲ្យមើលរបស់គេទេក៏ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវតែវាថាអញ្ចេះអ្វីដែលពួកយើងកំពុងមានគឺយើងមិនមើលវាទៅវាមិនតែល្អជាងហ្នឹង ហ្នឹងហើយ ជឿសង្ឃឹមថាពេលចេញទៅហ្នឹងហើយជឿសង្ឃឹមថាពេលចេញទៅគឺនឹងគាំទ្រឲ្យបានច្រើនទាំងអស់គ្នាណាអរគុណច្រើនអ្នកនរគ្នាbye bye. Bye.